ជម្រាបសួរបងប្អូនទាំងអស់គ្នាចា៎តើអ្វីទៅជាជីវិតគូស្រករដែលមានភាពរឹងមាំហើយនឹងសប្បាយរីករាយចា៎អូខេចង់និយាយថានៅក្នុងសង្គមជាជីវិតគ្រួសារមិនមែនបានន័យថាដែលថាជីវិតគ្រួសារដែលសប្បាយរីករាយហ្នឹងគាត់មិនបានន័យថាគាត់មិនដែលឈឺគ្នាចា៎គឺថាជីវិតអ្នកណាក៏ដោយគេហៅចានក្នុងរាវគង់តែរំដំចា៎ហេតុអ្វីបានជាជីវិតគ្រួសារដែលមិនដែលអាចមិនថាមិនដែលឈឺគ្នាគឺវាមិនអាចទៅរួចទេចា៎តែគាត់ថាពេលដែលយើងចេះឈ្លោះគ្នាចេះអីក៏ដោយយើងចេះមួយខ្លាំងមួយចេះខ្សោយហើយយើងចេះរកវិធីសម្រុះសម្រួលគ្នាចរចាគ្នាចាដើម្បីឲ្យរកសន្តិភាពត្រឡប់មកវិញចាអូខេហើយក៏គ្នាខ្ញុំចង់សួរចង់និយាយថាជីវិតរាល់ថ្ងៃនេះជីវិតគ្រួសារប្តីប្រពន្ធខ្លះនៃថាគេថានៅខាងក្រៅទៅដូចថាញ៉ាំញ៉ាំដាក់គ្នាចុះឡើងមកគេមកឯងចឹងណាក៏មិនមែនបានន័យថាជីវិតរបស់គាត់ប្រកបនឹងបានសប្បាយរីករាយដូចជាជីវិតដែលគាត់បង្ហាញគេហៅថាដូចលេងខោននៅខាងក្រៅឲ្យគេឃើញចា៎ខ្ញុំជឿថានៅក្នុងជីវកម្មយើងបច្ចុប្បន្ននេះគឺខ្ញុំជឿថាប្រហែលជា100គ្រួសារឬក៏1000គ្រួសារប្រហែលមានតែពាក 10% តែប៉ុណ្្នឹងឯងដែលលើចង់និយាយថាដែលជីវិតពិតសប្បាយពិត 10% នៃជីវិតដែលយល់ចិត្តគ្នាប្តីប្រពន្ធដែលយល់ចិត្តគ្នាស្រឡាញ់គ្នាចេះដឹងទុក្ខតរៈគ្នាចា៎ចេះគ្រប់គ្រងគ្នាទៅវិញទៅមកផ្ដល់កម្លាំងចិត្តខ្ញុំជឿថានឹងជាគូសកលគ្រួសារដែលកាន់តែចាស់ទៅគេហៅដូចដូចខ្ញីថាកាន់តែចាស់កាន់តែហើចង់និយាយចាអូខេហើយខ្ញុំជឿថាអញ្ចឹងប៉ុន្តែដូចនេះជីវិតគ្រួសារដែលក៏អាចកសាងសុភមង្គលហើយកាន់តែស្រឡាញ់គ្នាចាស់ទៅកាន់តែខ្លាំងទៅខ្លាំងទៅខ្ញុំជឿសិទ្ធិមីអើយចង់ចំពោះនាងខ្ញុំហើយនឹងការស្រាវជ្រាវរបស់នាងខ្ញុំខ្ញុំចាប់បែងចែកគ្នាជា6ចំណុចសំខាន់ចាប៉ុន្តែជួនកាលអាចឡើងដល់7ចំណុចក៏មានក៏ជួនកាលទៅ5ចំណុចក៏មានព្រោះជួនកាលនិយាយទៅវាមានឡើងចំណុចចាចង់និយាយចាអូខេណាដូច្នេះចំណុចទី1របស់នាងខ្ញុំគឺការទុកចិត្តហើយនិងភាពស្មោះត្រង់ចាចង់និយាយថាសង្គមបច្ចុប្បន្ននេះការស្រឡាញ់គ្នាអ្នកលើសម័យមិនដូចសម័យកាលពីជំនាន់មុនចង់និយាយថាតោះតាម៉ែឪគេហៅខ្ចាប់គុំទាំងដុំហ្មងអត់ទៅដែរស្គាល់គ្នាផងអ្នកខ្លះចាប៉ុន្តែពួកគាត់ក៏ចេះតែនៅស្រឡាញ់នៅជាមួយគ្នារហូតដល់ចាស់កោងខ្នងរៀងខ្លួនចង់និយាយណាចាចាអូខេហើយដល់ពេលសម័យឥឡូវនេះអត់ទេចង់និយាយថាគេសិតតែស្រឡាញ់គ្នាតាក់ទងគ្នាហើយគេរហូតដល់ពេលគេពេញចិត្តគ្នាត្រឹមត្រូវគេគ្រាន់តែណែនាំឲ្យម៉ែឪក៏រៀបការទៅតាមនឹងទៅចានឹងចង់និយាយថានឹងភាពច្រើនវិញអញ្ចឹងដូច្នេះពួកគាត់ក៏សិតតែបានស្គាល់គ្នាហើយប៉ុន្តែមិនមែនបានន័យថាជីវិតគេតែតាក់ទងគ្នារហូតដល់ពេលរៀបការនឹងជួនកាលក៏មានបានន័យថាបានជោគជ័យរហូតទាំងអស់គ្នាដែរប៉ុន្តែចង់និយាយថាគូសកលដែលបានជោគជ័យនឹងកាន់តែស្រឡាញ់គ្នាកាន់តែរឹងមាំពេលដែលចាស់ទៅគឺថាការទុកចិត្តហើយនឹងភាពស្មោះត្រង់គឺសំខាន់ណាស់ចា៎មនុស្សយើងទោះបីជាមួយមិត្តភក្តិក៏ដោយជាមួយស្អីក៏ដោយជាពិសេសជាពីគូស្វាមីភរិយាគឺការទុកចិត្តនឹងភាពស្មោះត្រង់ជាមួយគ្នាគឺជាចំណុចដ៏សំខាន់បំផុតនៅក្នុងជីវិតគ្រួសារចា៎បើសិនជាយើងខ្វះភាពទុកចិត្តជាមួយគ្នាហើយឆាប់ចេះតែមានភាពសង្ស័យជីវិតលែងមានសេចក្តីសុខអីចា៎ចង់និយាយថាជួនកាលស្វាមីយើងតាអញ្ចឹងទៅយើងប្រពន្ធចេះតែសង្ស័យគេចុះថាគាត់ទៅធ្វើអីទៅជួបស្រីមួយទៀតអីអានឹងជីវិតយើងវាលែងមានស្ងប់ក្នុងចិត្តអីចា៎ព្រោះយើងម្នាក់ប្តីប្រពន្ធសុទ្ធតែមានការរៀងខ្លួនទោះបីប្រពន្ធធ្វើការឬក៏ប្រពន្ធមិនធ្វើការក៏ដោយក៏ការងារផ្ទះក៏មានថា100ជំពូកចង់និយាយណាហើយបើគួរក្បាលគាត់មិនស្ងប់បន្ទុកចិត្តស្វាមីរបស់ខ្លួនឯងវាឡើងគឺគូក្បាលគេទៅបែងឆ្វេងបែងស្ដាំតិកិតប្តីអញទៅធ្វើអីទៅជួបស្រីណាអញ្ចឹងជីវិតលែងមានសេចក្តីសុខអស់ភាពទុកចិត្តនឹងគ្នាគឺថាអត់កើតទេចាចង់និយាយណាហើយដូចយើងដឹងហើយកាលណាយើងរៀបការជាមួយអ្នកណាម្នាក់គឺភាពស្មោះត្រង់នឹងហើយគឺជាការជំសំខាន់បំផុតពីព្រោះគេហៅថាភាពស្មោះត្រង់ភាព fidel ជាមួយគ្នាទៅវិញទៅមកនឹងឯងចាព្រោះកាលណាយើងស្មោះត្រង់ជាមួយស្វាមីយើងស្មោះត្រង់ជាមួយយើងភាពទុកចិត្តជាមួយគ្នានឹងហើយដែលធ្វើយើងកាន់តែកុសស្រឡាញ់គ្នាទៅស្រឡាញ់គ្នាទៅពោះលេងយើងនៅអត់មានពាក្យសង្ស័យគ្នាទៅវិញទៅមកចាហ្នឹងសំខាន់ណាស់ចាអូខេណាហើយការចំណុចទី2គឺការចេះនិយាយសរសើរចេះស្ដាប់គ្នាទៅវិញទៅមកចាដូចជួនកាលវិញហើយមកដល់ផ្ទះវិញគាត់ឃើញមហោប្រពន្ធខំធ្វើហើយអញ្ចឹងធ្វើហើយអញ្ចឹងទៅក៏ថាសានអូននឹងធ្វើបាយឆ្ងាញ់មហោបឆ្ងាញ់អីអញ្ចឹងចាហើយជួនកាលឃើញគាត់ទិញអាវ៉ាន់មកថ្មីអីអញ្ចឹងទៅដាក់ផ្ទះឲ្យស្អាតអញ្ចឹងអូនប្រកែកតុបតែងផ្ទះឲ្យស្អាតជាងមុនដាក់អាវ៉ាន់អីអញ្ចឹងចាអានឹងគេហៅពាក្យសម្ដីមួយម៉ាត់របស់គេពិសេសជាមួយបរិសដែលជាស្វាមីរបស់យើងនិយាយថាយើងឃើញយើងមានអារម្មណ៍សុបាយចិត្តធូរអារម្មណ៍គេតែមានកម្លាំងចិត្តចង់ធ្វើតទៅទៀតហើយយើងជាប្រពន្ធក៏ដូចគ្នាការនិយាយមានចំណុចទៅស្វាមីរបស់ប្រពន្ធស្វាមភរិយាទេគឺភរិយាក៏ដូចគេនិយាយថាស្វាមីដែរចា
chúng cá khơi quạt xong mây dương chúng cá quạt tinh dậy mà ơi đạo dương đọt tiền chẳng tư được có thuê chẳng tới dương có sáng bao ngày đấy xa tinh chỉnh cho tinh ở bàn nó mau thở ôn bình chất anh chẳng tay trà cả hai bên sống đây và em là hai đặt trên tầm mình tầm máu ơi tầm lăng chắc trên tầm mình tầm máu nó hơi để thưa ơi dương căn tại vô khi kia ta căn là sẽ lạnh to tay trà cùng kết tháng bên sống đây gặp em là hai đặt khi ban tập pi tập bộ mình bè nên trà cứ tha tôi bây giờ dương ca cho mọi khi tập năm cả đau và nỗi sao với đi mình tách nâng hai để che thời thời gian mình ai bay thì khi ban cha tôi bây giờ mình hạt cà với cà lan cả đau cha chẳng vậy cha ok nát hay là nâng chồng đôi tỷ hay cho được rồi tỷ bay cả đôi khi ca cao cầm lan chắc khi tập bình tầm mau cha chúng ca được khơi như sao mà dương vùng quật vùng sầm chặt thời ca nghe vậy mua chẳng tư dương mình bán chui ấy chúng ca ca nghe được học khi giờ sử dụng dương còn tháng dương còn này tháng ở đây tiếp bong ở thừa ban bong được còn thì thừa ban càng nghiệp phần nâng ôn chụp tục chưa chắc thật bong thừa ban ảnh chẳng tay trà nâng chặt cả hai phía ơi cầm lăng chắc nên tập bên tầm máu trà chồng vậy chồng mình men chung cá một phía xa vào đây một phút chồng vậy em bán tặng vào đây sẽ đã ao được sẽ ao trà ở từ hoàn chẳng ok nát hay hay đôi thang đôi chỗ đó chuẩn nó tiếp bong thì buồn trà thôi mà đôi đại dương sờ lăng nên sẽ cái đây sọc trà miếng phía cọ cọ cái đai cá thải xác trên tờ mình tờ màu trà chọn gì tha chọn gì tha phê chôn cá phe gì nâng chôn cá lời thơm mà hôm mình chăng nhỉ phần tái và mấy nâng cái đâu tại nhà mà hôm nâng thon mà đá thơm được chăng nhỉ chẳng chả anh nâng đôi tiền đường mới để kem lọt bàn án và hai cái chung thùng phịch lạc lạc của chọn gì tha đôi trời đôi phụ phun quá đôi kiên thầy em đang tích nó rương chẳng nhung lọt án nó chả nát chọn đi kiên thấy bị khâu chân tới cả thứ em đang bị khâu chân đó hai con họ có xu hay bà phụng gì đã bà phụng nó ôn thử mà hộp ngàn nhé cha bởi chân nó hẹp cầu này chân bà chân nó ok đã cầu sáng mà hộp bắt ngàn mà hộp ban bà phụng gì đã cầu tháng cầu nói mà đây là thứ cà pho mà đọt cái thứ mà hộp dương ngàm tiết cầm lăng chân này qua thôi dương hộp chân dương còn là dương biết là dương bởi tham mình sang được thấy thứ bắt qua là rộng quạt tới chỉ cần là khâu để quạt vào bãi chân tay hơi nắng hay bây giờ vậy chẳng tới thời quạt thua rồi ông trà anh nói cái thang đôi chụp này mua cái hai mình đôi dương tụi bây kia thân ông thành nạt còn bay cái nào cả đói cầm lăng chất bọn mình đôi dương sầm đây nâng hai chuôi cả hai chuôi cả hai rồng bao dương này ở căn rồng bắp bê bọc lên sâu vào đây vậy chẳng quạt đôi sầm bay chất tụi bây giờ quạt đang thầm mà hôm nâng chẳng đôi thang cầm lăng chất chuôi đại quạt nhưng chưa than để thơm mà hôm rồi ngày nít chiều mê trong thơ chỉ ấy cái đôi còn tét cứ tay để chăng là thơ mà hôm ngang trà bên trái chúng ta mà hốt dương đã thơm mà hốt đã tập xa chúng ta lại đại chiêm mà chả chiêm mà chiêm mà chả chiêm chiêm mềm té cuốn đã đăng trà chúng ta nó có đăng thơm mà hốt vậy trà hay chúng ta có chọn ngắn bên trái chúng ta có bị ắt ngắn từ tạm đăng trà được chân này sừng khâm thả nãy kia xoa mấy cuốn để vô chất thì nó chọn đăng trà ok vua ca vô chất khi ai cầm lăng chất khi cứ sừng khăn bằng phật trà để tốt thôi chỉ là nụ sao vậy à cặp bách cặp bóc tui đang hai phù phê để dương tâm điệp ca tập bổn vì tập bốn cái hạt thà cá kén cho mùi khnhi cá ấy cho mùi khnhi rub sầm rác còn chụp này muối phần tai cho mùi nó pe bẩn lý rub sầm rác là bò dương cọc đầu từ tám pe bẩn lý hay cá kén cho mùi khnhi cầu dương từ này từ tám mà mẹ than này về viên mình đôi dương vì tập bốn trà phần tai nó sao vậy thì cá có đo cầm lăng chặt ở khi tập mình tập máu cá vô chặt khi tập mình tập máu lần hai cứ chia thôi sực cu sực cọ bò dương căn từ sáng khnhi căn từ rừng mòn tay trà đây không biết là ai bấm bài bàn chồng dễ chân á ok hãy cho hai miếng phim nhẹ pha cha cho nó tiệt pram cha chồng như vậy tha cùng chồng này tháng chôn cá chết chồng như tháng chôn cá chết nom đôi khu cùng khu ở phía bên kia anh chàng tới cùng kết tha ba là phía tàu bông anh chàng á thấy cái miếng xếp prai kia cái đầu ở cô anh chàng tới phổ quân cái tinh ngày xoa mây cái tinh ngày phổ quân run cá tinh tinh nhâm bài bị romantic này cái lại nam môi chẳng tới cả hai bài tập đây một phần ở bên con trai từ châu ru mình chẳng hết á đôi dương chập đam tâm lạnh nên tập bông tâm đẹp non nên tập bông cha thôi dương lực rum lực ở độ sao và đi ca là dương tâm đẹp tôn nên tập bông anh chẳng hết cho nó anh nên có chi tâm lực tầm khăn môi đây cha chúng ta mà chăm tha pe cho bôn nạp khô và pi rư cò khô cùng nào đấy cha dương có ai thưa là bạn tinh là bạn tịch tôi xoa mây tinh là một quân tinh là phát xoa mây chẳng tới ở vậy đẹp ở đây chồng nhau mà vậy đẹp ở đây chồ chất đứa có gì một quân chồ chất chỉ cả đâu ở vậy anh chẳng tới hay dương chìm được say để bạn xoa mây để bỏ dương tinh là bạn này dương sờ lại như bao dương tụi bây giờ là bỏ mình thông mình lai cái đó có dương sờ bái cái tháo ở đây anh chỉ cái đàn anh trên đất khơi đàn anh hay dương hưởng trà nên có chìm được môi để tha để xa
ការស្រឡាញ់គ្នារបស់យើងរក្សាអនុស្សាវរីយ៍របស់យើងគូស្រកររបស់យើងកាន់តែរមាំទៅរមាំទៅចា៎ហើយអើយចង់និយាយថាការសំណាក់តំណងគ្នាចំណុចទី6ចាខ្ញុំនិយាយមិញថាប្រហែលចំណុចទី6ការសំណាក់តំណងគ្នាចាការចេះស្ដាប់ហេតុផលគ្នាទៅវិញទៅមកចាការតំណាក់តំណងគ្នារវាងគ្រួសារស្ដីប្រពន្ធយើងត្រូវមានពេលតំណាក់តំណងគ្នាចចាគ្នាជារៀងរាល់ថ្ងៃចាមានដូចជាជីវិតប្ដីប្រពន្ធខ្លះវិញអត់មានពេលនិយាយគ្នាចាជុំការគ្រាន់ប្រពន្ធចាប់ដើមនិយាយពាក្យអីអ្វីមួយប្តីចាប់ដើមស្រែកដាក់ចាព្រោះជីវិតជួនកាលប្តីមកពីធ្វើការប្រពន្ធចង់និយាយពីនេះពីនោះធម្មតាជួនកាលយើងនិយាយពីរឿងទូកុនពីតារាពីនេះពីនោះមុនចាប់ដើមចូលដល់សាច់រឿងស្អីស្អីអញ្ចឹងប្តីត្រូវចេះទទួលស្ដាប់ពីប្រពន្ធត្រូវចេះចុះចាព្រោះអីដើម្បីមុនចាប់ដើមបរិយាកាសនិយាយពីស្អីផ្សេងៗយើងចេះក្នុងជីវិតប្តីប្រពន្ធក្នុងជីវិតគ្រួសារមិនជឿទីនិយាយតែរឿងសាច់ការណាចាយើងនិយាយពីនេះពីនោះជារឿងធម្មតាដូច្នេះស្វាមីក៏ត្រូវចេះទៅយល់យើងត្រូវចេះយល់គ្នាទៅវិញទៅមកក្នុងជីវិតគូសកលកាលណាដែលយើងនៅជាមួយគ្នាមិនមែនបានន័យថាច្រឹកយើងទាំងពីរវាដូចគ្នាប៉ុន្តែយើងត្រូវចេះបដូរខ្លួនយើងទាំងអស់គ្នាឲ្យវាមិនថាបដូរខ្លួនមិនទីបដូរជាខ្លួនយើងទាំងស្រុងមិនមែនចឹងទេចាចង់និយាយថាយើងបដូរអ្វីដែលយើងមិនល្អទៅទៅជាល្អហើយស្វាមីក៏ដូចគ្នាដើម្បីឲ្យជីវិតគូសកលហ្នឹងកាន់តែរីករឹងមាំទៅរមាំទៅចាអានឹងជារឿងធម្មតាមិនបានន័យថាបដូរខ្លួនយើងថាមិនមែនជាខ្លួនយើងហ្មងចេះយើងគេប្រធមដើម្បីម្នាក់ទៀតអត់អាចបានទេចាការពាក្យដែលធំរបៀបហ្នឹងគឺជីវិតយើងមិនអាចថេរជាមួយគ្នាបានរហូតដល់ពាក្យថាទ្រាំគេថាទ្រាំមានលក្ខណៈដល់ពេលវេលាមួយវាផ្ទុះទៅតែចប់គ្នាហ្មងអញ្ចឹងមិនចង់និយាយអញ្ចឹងចាណាការចេះគំទំនាក់ទំនងគ្នាបង្កើតបរិយាកាសឲ្យសប្បាយរីករាយការពិភាក្សាគ្នាមានបញ្ហាអីជួនកាលយើងឈឺគ្នាមិនសប្បាយចិត្តក៏ដោយយើងពិភាក្សាគ្នារកវិធីដើម្បីទៅហោកៅដំណោះស្រាយនិងវិធីដើម្បីឲ្យនេះចាជួនកាលត្រូវគេស្ដាប់គ្នាទៅវិញជួបគូគំនិតនេះយើងម្នាក់គំនិតមួយពីរអ្នកគំនិតមួយយើងត្រូវគេស្ដាប់កំហិតផលរបស់ភរិយារបស់យើងតើគាត់និយាយត្រឹមត្រូវអត់មិនដែរហើយយើងស្ដាប់ហេតុផលរបស់ស្វាមីរបស់យើងតាមបែបដែរដល់ពេលទៅយើងសំគមតើហេតុផលដែលណាមួយដែលសំរុំជាងដំណោះស្រាយដែលណាមួយដែលសំរុំជាងយើងត្រូវដំណោះស្រាយនឹងទៅធ្វើឲ្យមួយពួកយើងជួនកាលយើងចង់ធ្វើឲ្យមួយយើងត្រូវអូចូលចាគ្នាពិសាស្ត្រដោយប្រពន្ធចាចង់និយាយចាណានឹងសំខាន់ណាស់ចាហើយអើយចង់និយាយថាជីវិតគ្រួសារអ្នកណាក៏ចេះតាការយល់ចិត្តគ្នាការចេះអភ័យទោសចាព្រោះថាมันអាចមានចិត្តមនុស្សយើងទាំងពីរអ្នកมันអាចថាដូចត្រូវគ្នារហូតគ្រប់គ្នាតែគ្រូចេះយើងចេះត្រូវចេះយល់ចិត្តគ្នាទៅវិញទៅមកចេះអភ័យស្អាតអើយអភ័យទោសចេះអធ្យាស្រ័យគ្នាទៅវិញទៅមកហើយបើការមានការខឹងអីក៏កុំខឹងយូរពេកបន្ទាប់មកយើងត្រូវចេះហូបវិធីគ្នាត្រូវគ្នាវិញចាចង់និយាយណាចាអនុស្សាវរីយ៍ពេលដែលយើងខឹងមិនសប្បាយចិត្តជាមួយគ្នាយើងត្រូវនឹកឃើញអនុស្សាវរីយ៍យើងពីដំបូងដែលយើងតំណងគ្នាមិនអីអញ្ចឹងចាត្រូវចេះអាដឹងជាចំណុចទូចទូចដែលយើងមិនចាប់ដើមអាហ្នឹងឯងត្រូវថាយើងមិនចាប់អារម្មណ៍គិតចៃអាហ្នឹងឯងគឺជាធ្វើឲ្យយើងកាន់តែស្រឡាញ់គ្នាកាន់តែគិតដល់គ្នាមិនអាចបែកពីគ្នាបានចាទោះបីជាមានអ្នកណាមកតាក់ទងក៏ដោយក៏យើងមិនអាចទៅណាបានដល់សាយគូសាយយើងវាចងគ្នារឹងទៅហើយចាចាំនិយាយចាអូខេណាដូច្នេះចំណុចតិចតួចមួយក៏ដល់ធ្វើសៀបប្រាយជួនកាលដូចជាចង់និយាយថាឃើញប្រពន្ធចូលមកថាឃើញប្រពន្ធចៃដន្យចាក់ក្បាលគាត់វាដូចថាអុយវាដូចឃើញបបសក់កំពិចតែគៀបសក់ឬកស្អីមួយអញ្ចឹងទៅឃើញចឹងក៏ទិញឲ្យប្រពន្ធអញ្ចឹងទៅឃើញប្រពន្ធស្រឡាញ់យូរឯរបស់នឹងអីប្រមាអញ្ចឹងទៅប្រមាជាស្អីអញ្ចឹងណាប្រពន្ធឃើញរបស់ស្វាមីទិញមកឲ្យសប្បាយចិត្តពលភាពចឹងយល់ថារបស់នឹងគឺប្រស្រឡាញ់យូរអញ្ចឹងណាចារបស់ខ្លះយើងទិញខ្លួនឯងបានប៉ុន្តែមិនមែនសំខាន់ដូចរបស់ដែលបានស្វាមីមនុស្សដែលយើងស្រឡាញ់ទិញមកឲ្យគឺចង់និយាយថាវាស្អាតវាល្អណាចាទោះបីជានេះក៏ដោយទឹករឿងភើបក្នុងចិត្តចាអាចធ្វើឲ្យមនុស្សយើងក្នុងស្នេហ៍យើងស្រឡាញ់មានសេចក្តីសុខរំភើបនឹងហើយដែលសុភមង្គលគ្រួសាររបស់យើងមិនអាចបាត់បង់ទៅណាចាចង់និយាយចឹងបានជីវិតគូសកលដែលគេហៅរឹងមាំហើយកាន់តែស្រឡាញ់គ្នាកាន់តែយល់ពីគ្នាទៅគឺមានចំណុច7ចំណុចសំខាន់នឹងឯងចំពោះការគិតរបស់នាងខ្ញុំហើយនឹងការស្រាវជ្រាវរបស់នាងខ្ញុំមើលឯកបទផ្សេងចាចាំបានចង់និយាយថាហើយពេលដែលខ្ញុំនិយាយនេះគុំគិតថាជីវិតមនុស្សយើងម្នាក់មិនបានន័យថាជីវិតតិចមានអ្នកសួរមកខ្ញុំមិនជីវិតរបស់បងឯងមានសេចក្តីសុខពុទ្ធគឺមានអញ្ចឹងមនុស្សយើងខ្ញុំគាត់ថាគេការស្រាវជ្រាវខ្ញុំបញ្ចេញយោបល់ឲ្យចំពោះអ្នកទាំងអស់គ្នាដែលជួនកាលដែលជួនអ្នកខ្លះទុំចាប់ដើមរៀបការក៏បានមើលវីដេអូរបស់ខ្ញុំទៅមិនមែនបានន័យថាវីដេអូខ្ញុំមានល្អអីគេគាត់ជាបទពិសោធន៍
ជម្រាបលាចាជួបគ្នានៅថ្ងៃក្រោយជាមួយវីដេអូថ្មីៗទៀតចាអរគុណបាយបាយ